សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដានព័ត៌មានថ្មីទៀតហើយពី Channel Share Watt បាទចាប់ផ្ដើមពីអ្នកឲ្យចំណីជ្រូកនិងអ្នកលាងបន្ទប់ទឹកខ្លាជាប្រធានាធិបតីយៈចិនដ៏មានឥទ្ធិពលនៅលើលោកបាទយើងបានស្គាល់ហើយប្រធានាធិបតីចិនដែលមានឥទ្ធិពលខ្លាំងនៅពេលនេះបាទយើងមកតាមដាននៅប្រវត្តិតស៊ូរបស់គាត់ហើយនិងប្រវត្តិការងាររបស់គាត់ទាំងអស់គ្នាបាទប្រវត្តិរបស់មនុស្សម្នាក់ម្នាក់ដែលមានកំណើតនៅលើផែនដីយើងនេះគឺមិនដូចគ្នាទេខ្លះកើតមកខ្លាចជាអ្នកមានតែម្ដងតែខ្លះកើតមកទៀតគឺក្រលំបាកហើយវេទនាខ្លាំងទៀតផងដោយសម្ដីអ្នកមានឥទ្ធិពលតែងតែនិយាយថាបើអ្នកកើតមកក្រវាមិនមែនជាកំហុសរបស់អ្នកទេតែបើសិនជាអ្នកស្លាប់ទៅវិញហើយនៅតែក្រទៀតច្បាស់ណាស់វាជាកំហុសរបស់អ្នកដូច្នោះហើយសូមស្វែងយល់ពីប្រវត្តិរបស់លោកប្រធានាធិបតីចិនពីក្មេងឲ្យចំណៃជ្រូករហូតក្លាយជាមេដឹកនាំនៃប្រទេសចិនដ៏មានឥទ្ធិពលម្នាក់ផងដែរបាទនេះគឺជាប្រវត្តិការសិក្សារបស់លោកបាទនៅឆ្នាំ1975ដល់ឆ្នាំ1979លោកបានសិក្សាថ្នាក់ជំនាញមូលដ្ឋានផ្នែកវិស្វកម្មគីមីនៅឯសាលានៅឯសាកលវិទ្យាល័យឈីងប៉ាចំណែកនៅឯឆ្នាំ1998ទៅដល់ឆ្នាំ2002លោកក៏បានទទួលបានសញ្ញាបត្រផ្នែកមនុស្សសាស្ត្រនិងមនោគមវិជ្ជាទ្រឹស្ដីលទ្ធិមហាសីហាសៃសោនៅសាកលវិទ្យាល័យឈីងប៉ាផងដែរបាទហើយយើងមកមើលនៅប្រវត្តិការងាររបស់លោកប្រធានាធិបតីចិនវិញម្ដងបាទគឺនៅខែមករាឆ្នាំ1974លោកបានចូលនៅក្នុងបក្សកុម្មុយនីស្តចិនហើយនៅឆ្នាំ1969ទៅដល់ឆ្នាំ1975លោកក៏បានធ្វើជាលេខាធិការសាខាបៈនៃកងពលទូចលៀងជា២នៅសង្កាត់វេនអានជីខេត្តសានស៊ីផងដែរចំណែកឯនៅឆ្នាំ1979ទៅដល់ឆ្នាំ1982លោកក៏បានក្លាយខ្លួនទៅជាលេខាធិការនៃការិយាល័យក្រមប្រឹក្សារដ្ឋនិងជាលេខាធិការនៃគណៈបៈនៃគណៈកម្មការយោធាមជ្ឈមនៅឆ្នាំ1982ដល់ឆ្នាំ1983លោកក៏បានក្លាយជាលេខាធិការរងនៃគណៈនៃកម្មាធិការបក្សកុម្មុយនីស្តស្រុកជីងឌីងខេត្តហ៊ីប៉ៃផងដែរណែឯនៅឆ្នាំ1983ទៅដល់ឆ្នាំ1985លោកបានក្លាយខ្លួនទៅជាលេខាធិការនៃគណៈកម្មាធិការបក្សកុម្មុយនីស្តស្រុកជីងឌីងខេត្តហ៊ីប៉ៃនិងជាស្នងការទី1និងជាលេខាធិការទី1នៃគណៈកម្មាធិការបក្សនៃនាយកដ្ឋានកិច្ចការយោធាស្រុកជីងឌីងខេត្តហ៊ីប៉ៃផងដែរនៅឆ្នាំ1985ដល់ឆ្នាំ1988លោកក៏បានក្លាយខ្លួនទៅជាសមាជិកនៃគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈកម្មាធិការបក្សកុម្មុយនីស្តចិននៅក្នុងក្រុងសៀមមីននិងជាអភិបាលរងក្រុងសៀមមីនខេត្តហ្វូជៀនផងដែរនៅឆ្នាំ1988ដល់ឆ្នាំ1990លោកបានក្លាយខ្លួនទៅជាអគ្គលេខាធិការតំបន់នីងទឺខេត្តពូជៀននិងជាលេខាធិការទី1នៃគណៈកម្មាធិការនៃយុទ្ធភូមិភៀកទីងទឺផងដែរនៅឆ្នាំ1990ទៅដល់ឆ្នាំ1993ប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍នៃសភាប្រជាជនក្រុងពូជៅខេត្តពូជៀននិងជាលេខាធិការ
នៃគណៈកម្មាធិការបកគុំមុនីសក្រុងហ្វូចូវនិងជាលេខាធិការទី1នៃគណៈបកកម្មាធិការបកនៃយុទ្ធភូមិភាគទីភាគនិនទឺបាទចំពោះឯនៅឆ្នាំ1993ទៅដល់ឆ្នាំ1995លោកក៏បានក្លាយទៅជាសមាជិកនៃគណៈកម្មាធិការអចិន្ត្រៃយ៍បកកុម្មុយនីសនៅខេត្តហ្វូជៀននិងជាលេខាធិការគណៈកម្មការបកកុម្មុយនីសក្រុងហ្វូចូវនិងជាប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍នៃសហភាពប្រជាជនក្រុងហ្វូចូវនិងជាលេខាធិការទី1នៃគណៈកម្មាធិការបកនៃយុទ្ធភូមិភាគហ្វូចូវនឹងជាលេខាធិការនៃគណៈបកនៃគណៈកម្មាធិការបកកុម្មុយនីសនៅខេត្តហ្វូជៀនផងដែរនៅឆ្នាំ1996ដល់ឆ្នាំ1999លោកក៏បានក្លាយខ្លួនទៅជាលេខាធិការរងនៃគណៈកម្មាធិការកុម្មុយនីសនៅខេត្តហ្វូជៀននិងជាស្នងការទី1នៃកងពលបំរុងកំភ្លើងធំប្រឆាំងយន្តហោះប្រចាំខេត្តហ្វូជៀនផងដែរនៅឆ្នាំ1999ដល់ឆ្នាំ2000លោកក៏បានក្លាយខ្លួនទៅជាលេខាធិការរងនៃគណៈកម្មាធិការខេត្តហ្វូជៀននិងជាអភិបាលស្ដីទីនៅខេត្តហ្វូជៀននិងជានាយករងនៃគណៈកម្មាធិការកំណែការពារជាតិនៃតំបន់បញ្ជាណានជីងនិងក្លាយជាប្រធានគណៈកម្មាធិការកំណែការពារជាតិនៅខេត្តហ្វូជៀនផងដែរនៅឆ្នាំ2000ទៅដល់ឆ្នាំ2002លោកក៏បានក្លាយខ្លួនទៅជាលេខាធិការរងនៃគណៈកម្មាធិការបកកុម្មុយនីសខេត្តហ្វូជៀនអភិបាលខេត្តហ្វូជៀននាយករដ្ឋនៃគណៈកម្មាធិការកំណែការពារជាតិនៃតំបន់បញ្ជាការទ័ពណានជីងនាយសេនាធិការនៃគណៈកម្មាធិការការកំណែការពារជាតិនៅខេត្តហ្វូជៀននិងជាស្នងការទី1នៃកងពលបំរុងកំភ្លើងធំប្រឆាំងយន្តហោះប្រចាំខេត្តហ្វូជៀនផងដែរនៅឯក្នុងឆ្នាំ2002តែម្ដងលោកបានក្លាយទៅជាលេខាធិការរងនៃគណៈកម្មាធិការបកកុម្មុយនីសនៅខេត្តជីជៀងនិងក្លាយជាអភិបាលស្ដីទីនៅខេត្តនេះផងដែរហើយក៏ជានាយករងនៃគណៈកម្មាធិការកំណែការពារជាតិនៃតំបន់ការពារតបណានជីងនឹងជាប្រធានគណៈកម្មាធិការកំណែការពារជាតិខេត្តជីងជាងនឹងជានាយករងនៃគណៈកម្មាធិការការកំណែការពារជាតិនៅខេត្តជីងជាងផងដែរនៅក្នុងឆ្នាំ2003ដល់ឆ្នាំ2007លោកក៏បានក្លាយខ្លួនទៅជាលេខាធិការគណៈកម្មាធិការបកកុម្មុយនីសខេត្តជីងជាងនឹងក្លាយទៅជាប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍សហភាពប្រជាជនខេត្តជីងជាងនឹងក្លាយជាលេខាធិការទី1គណៈកម្មាធិការបកនៃតំបន់កងទ័ពខេត្តជីងជាងនៅក្នុងឆ្នាំ2007លោកក៏បានក្លាយខ្លួនទៅជាលេខាធិការគណៈអធិការបកកុម្មុយនីសក្រុងសៀងហៃនឹងជាលេខាធិការទី1នៃគណៈកម្មាធិការបកទីបញ្ជាការទ័ពនៅក្រុងសៀងហៃផងដែរនៅក្នុងឆ្នាំ2007ដល់ឆ្នាំ2008លោកក៏បានក្លាយជាសមាជិកកម្មាធិការអចិន្ត្រៃយ៍នៃការិយាល័យនយោបាយនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសចិនជាសមាជិកលេខាធិការរដ្ឋលេខាឋាននៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសចិននាយកសាលាមជ្ឈិមបកផងដែរនៅឆ្នាំ2008ដល់ឆ្នាំ2010សមាជិកកម្មាធិការ
អចិន្ត្រៃយ៍នៃការិយាល័យនយោបាយនៃកម្មាធិការមជ្ឈិមបកកុម្មុយនីស្តចិនហើយលោកក៏បានក្លាយជាសមាជិកលេខាធិការនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តចិននិងជាអនុប្រធានថបតីនៃសាធារណរដ្ឋប្រជាមានិតចិននិងជានាយកសាលាមជ្ឈិមបកផងដែរនៅក្នុងឆ្នាំ2010ដល់ឆ្នាំ2012លោកក៏បានក្លាយជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃការិយាល័យនយោបាយនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តចិននិងជាសមាជិកលេខាធិការនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តចិននិងក្លាយជាអនុប្រធាននៃកម្មាធិការយោធាមជ្ឈិមបកកុម្មុយនីស្តចិនហើយក៏ជាអនុប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិននាយកនិងជានាយកសាលាមជ្ឈិមបកផងដែរនៅឯឆ្នាំ2012ដល់ឆ្នាំ2013លោកក៏បានក្លាយជាអគ្គលេខាធិការនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តចិននិងក្លាយជាប្រធានគណៈកម្មាគណៈកម្មការយោធាមជ្ឈិមបកកុម្មុយនីស្តចិននិងក្លាយជាអនុប្រធានាធិបតីនៃសាធារណប្រជាមានិតចិននិងជានាយកសាលាមជ្ឈិមបកនៅខែមីនាឆ្នាំ2013លោកក៏បានក្លាយជានាយកសាលាមជ្ឈិមបកអគ្គលេខាធិការនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តចិននិងជាប្រធានកម្មាធិការយោធាមជ្ឈិមបកកុម្មុយនីស្តចិននិងជាប្រធានាធិបតីនៃសាធារណរដ្ឋចិនរហូតមកដល់ពេលបច្ចុប្បន្ននេះផងដែរបាទនេះគឺជាប្រវត្តិការងាររបស់លោកនៅជួរបកកុម្មុយនីស្តចិនបាទគឺគាត់កាន់មុខតំណែងច្រើនមែនតែនតាំងពីថ្នាក់ខេត្តរហូតដល់ថ្នាក់ជាតិថ្នាក់ស្រុកលោកធ្លាប់បានកាន់តំណែងហើយតំណែងគាត់គឺពិតជាច្រើនមែនតែនតាំងពីគាត់បានចូលធ្វើការនៅក្នុងបកកុម្មុយនីស្តចិនរហូតលោកអាចខ្លាចខ្លួនទៅជាប្រធានាធិបតីនៃសាធារណរដ្ឋចិនផងដែរបាទនេះគឺជាការតស៊ូរបស់គាត់ទើបគាត់អាចជោគជ័យមកដល់ពេលនេះផងដែរបាទកុំអោយខាតពេលយូរពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា